ឆ្លាហើយដាច់អស់ពីគេហ្នឹងអូវ៉ាន់តាខ្ញុំមកពីហ្នឹងវ៉ាន់តាដូចយើងណាណាស់ដូចណានេះថាតូចជាងតែអានោះឆ្លាបាក់បាត់ហ្នឹងសាច់ក្បាត់មើលអីយ៉ាមើលណាបាយអត់ទេមួយតាមហ្នឹងទៅយោតាំងនិយាយថាវាមានតាប៉ុនហ្នឹងធំអូវ៉ាវទៅហ្នឹងអូ my god អូវ៉ាវទៅណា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 ទ
đại con cho đại con. ចំពោះបងប្អូនដែលនៅទីរួមខេត្តកំពង់ចាមបើសិនជាបងប្អូនរកគ្នាចង់បានអីវ៉ាន់ដល់ទីរួមខេត្តកំពង់ចាមបងប្អូនអាចធ្វើការបង្កើតគណនីជាមួយលោកដាហើយកុំភ្លេចជ្រើសយកកន្លែងអ្នកលក់នឹងយកកំពង់ចាមលេខ10ពេលនោះអីវ៉ាន់របស់បងប្អូនរកគ្នានឹងដេរិចដល់ឃ្លាំងសាខាកំពង់ចាមតែម្ដងជាចុងក្រោយសូមអរគុណដល់បងប្អូនរកគ្នាដែលបានមើលវីដេអូរបស់យើងខ្ញុំពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូនរកគ្នាពេញចិត្តនៅវីដេអូទាំងនេះសូមបងប្អូនរកគ្នាជួយ Like Share និង Subscribe នៅ Channel របស់នាងខ្ញុំផងដែរសូមអរគុណ។